សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់នឹងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរអេសគីលជំពូក18ខ17ដល់ជំពូក20ខ47នៅក្នុងព្រះគម្ពីរអេសគីលជំពូក18ខ17និងខ18ក៏ដកដៃចេញពីអ្នកក្រីក្រហើយមិនបានយកការឬកម្រៃអ្វីឡើយគឺបានសម្រេចតាមក្រឹតក្រមរបស់អញហើយប្រព្រឹត្តតាមបញ្ញត្តិច្បាប់របស់អញទាំងប៉ុន្មានកូននោះនឹងមិនស្លាប់ដោយព្រោះសេចក្តីទុច្ចរិតរបស់ឪពុកខ្លួនឡើយគឺនឹងរស់នៅជីវិតវិញតែឯចំណែកឪពុកវានោះនឹងត្រូវស្លាប់ក្នុងអំពើទុច្ចរិតរបស់ខ្លួនទៅដោយព្រោះបានសង្កត់សង្កិនយ៉ាងកំណាច់ហើយបានប្លន់បងប្អូនព្រមទាំងប្រព្រឹត្តការដែលមិនល្អផងនៅកណ្ដាលសះខ្លួនហើយព្រះជាម្ចាស់បានមានបន្ទូលនៅក្នុងអត្ថបទខាងលើថាព្រះអង្គជំនុំជម្រះឯកតបុគ្គលគ្រប់រូបក្នុងជីវិតនេះតាមកិរិយាដែលបុគ្គលនោះបានប្រព្រឹត្តចំណុចនេះព្រះជាម្ចាស់មិនមែនមានបន្ទូលពីជីវិតអស់កាលជានិច្ចទេគឺទ្រង់មានបន្ទូលអំពីការជំនុំជម្រះដែលត្រូវកើតឡើងក្នុងរយៈពេលដែលជីវិតយើងរស់នៅព្រះជាម្ចាស់ចង់ឲ្យពលរដ្ឋសាសន៍អ៊ីស្រាអែលដឹងពីដំណើរនេះមិនតែប៉ុណ្ណោះព្រះអង្គបានឲ្យគេដឹងថាហេតុអីបានជាគេត្រូវទទួលនៅសេចក្តីជំនុំជម្រះទៀតផងសាសន៍អ៊ីស្រាអែលគឺជាតំណាងមនុស្សលោកគ្រប់ជាតិសាសន៍ព្រះគម្ពីរអេសគីលជំពូក18ខ20ឯប្រលឹងណាដែលធ្វើបាបគឺប្រលឹងនោះឯងនឹងត្រូវស្លាប់កូនមិនត្រូវរងសេចក្តីទុច្ចរិតរបស់ឪពុកទេហើយឪពុកក៏មិនត្រូវរងសេចក្តីទុច្ចរិតរបស់កូនដែរសេចក្តីសុចរិតរបស់មនុស្សសុចរិតនឹងនៅលើអ្នកនោះឯងហើយសេចក្តីទុច្ចរិតរបស់មនុស្សទុច្ចរិតនឹងនៅលើខ្លួនអ្នកទុច្ចរិតនោះឯងដែរពាក្យថាឯប្រលឹងណាដែលធ្វើបាបគឺប្រលឹងនោះឯងនឹងត្រូវស្លាប់នៅក្នុងខ4នៃជំពូក18យើងឃើញមានព្រះបន្ទូលដែលចែងពីដំណើរនេះម្ដងដែរព្រះគម្ពីរអេសគីលជំពូក18ខ31ចូលបោះបង់ចោលអំពើរំលងទាំងប៉ុន្មានរបស់ឯងដែលឯងរាល់គ្នាប្រព្រឹត្តនោះហើយឲ្យខ្លួនមានចិត្តថ្មីនិងវិញ្ញាណថ្មីចោះបិទអោពូជពងអ៊ីស្រាអែលអើយឯងរាល់គ្នាចង់ស្លាប់ធ្វើអីព្រះបន្ទូលរបស់ព្រះដែលសម្ដែងនៅក្នុងខខាងលើនេះធ្វើឲ្យសេចក្តីបង្រៀនរបស់ពួកចិត្តសាស្ត្រសប្ដាហ៍ថ្ងៃនេះថមថយអតិពលផ្នែកខាងចិត្តសាស្ត្រគេនិយាយថាកូនចៅមានគំនិតខិលខូចពីព្រោះការនៅក្មេងម្ដាយមិនបានផ្ដល់សេចក្តីស្រឡាញ់និងភាពកក់ក្ដៅឲ្យបានគ្រប់គ្រាន់ដល់កូនព្រះបន្ទូលរបស់ព្រះមិនបានសម្ដែងយ៉ាងដូច្នោះទេព្រះអង្គសម្ដែងថាលោកអ្នកជាមនុស្សមានបាបពីព្រោះលោកអ្នកជាមនុស្សប្រព្រឹត្តអំពើបាបខ្លួនឯងផ្ទាល់តែម្ដងពាក្យទំនៀមពីបុរាណចែងតតគ្នាថាដើមណាគល់ហ្នឹងឯកតបុគ្គលរាល់រូបត្រូវចូលទៅបង្ហាញខ្លួននៅចំពោះព្រះជាម្ចាស់ដោយនៅពេលនោះឪពុកឬម្ដាយមិនអាចជួយកូនបានឡើយព្រះជាម្ចាស់មានបន្ទូលតាមរយៈហោរ៉ាអេសេគីលទៅកាន់សាសន៍អ៊ីស្រាអែលជារាជរបស់ព្រះអង្គថាព្រះអង្គនឹងធ្វើការជំនុំជម្រះដល់សាសន៍អ៊ីស្រាអែលតាមកិរិយាប្រព្រឹត្តក្នុងកាលដែលគេរស់នៅលើផែនដីនេះព្រះជាម្ចាស់ជំនុំជម្រះមនុស្សលោកគ្រប់រូបតាមកិរិយាដែលគេបានប្រព្រឹត្ត
កំពុងតែលោកអ្នករស់នៅលើផែនដីនេះដែរទោះបីជាអ្នកជឿឬអ្នកមិនជឿដល់ព្រះយេស៊ូវក៏ដោយក៏ព្រះអង្គធ្វើការជំនុំជម្រះដូចគ្នាឯការជំនុំជម្រះនោះទៀតសោតគឺត្រូវធ្វើឡើងនៅក្នុងពេលដែលបុគ្គលម្នាក់ម្នាក់រស់នៅនៅឡើយផងព្រះគម្ពីរអេសគីលជំពូក18ខ32ពីព្រោះអញឥតមានសេចក្តីអំណរចំពោះការស្លាប់របស់អ្នកដែលត្រូវស្លាប់នោះទេដូច្នេះចូលឯងរាល់គ្នាវិលមកដើម្បីឲ្យបានរស់នៅវិញនេះជាព្រះបន្ទូលនៃព្រះអង្គម្ចាស់យេហូវ៉ានៅក្នុងខខាងលើសម្ដែងពីសេចក្តីស្លាប់ដែលត្រូវកើតឡើងដល់មនុស្សលោកគ្រប់គ្នានៅពេលឃើញមានមនុស្សស្លាប់នៅលើផែនដីនេះព្រះជាម្ចាស់ទ្រង់មិនដែលសពប្រហារតីឃើញមនុស្សស្លាប់យ៉ាងដូច្នោះទេសេចក្តីស្លាប់គឺជាហេតុការណ៍ចម្លែកសម្រាប់ព្រះកាលព្រះអង្គម្ចាស់ទ្រង់បង្កើតមនុស្សលោកមកដំបូងព្រះអង្គមិនមែនបង្កើតមនុស្សលោកមកសម្រាប់ឲ្យស្លាប់ដោយតែយើងឃើញមានសពថ្ងៃនេះទេនៅក្នុងអំឡុងពេលព្រះអង្គម្ចាស់យេស៊ូវយាងគង់នៅលើផែនដីនេះនៅឡើយព្រះអង្គទ្រង់ព្រះកន្សែងនៅពេលដែលព្រះអង្គយាងទៅដល់ភ្នូរបស់សពលោកឡាសាទោះបីព្រះអង្គអាចប្រោសគាត់ឲ្យមានជីវិតរស់ឡើងវិញក៏ដោយក៏ប៉ុន្តែព្រះគ្រីស្ទទ្រង់ព្រះកន្សែងមុននឹងព្រះអង្គធ្វើការអស្ចារ្យមនុស្សលោកយើងស្លាប់មិនមែនដោយសារព្រះសម្លាប់គេទេគឺដោយសារអំពើបាបនៃបុគ្គលម្នាក់ៗដែលខ្លួនបានប្រព្រឹត្តអំពើបាបនោះឯងដែលនាំនៅសេចក្តីស្លាប់មកដល់មនុស្សបន្ទាប់ពីឪពុកម្ដាយដើមរបស់យើងគឺលោកតាអាដាមនិងលោកយេអេវ៉ាបានប្រព្រឹត្តអំពើបាបនោះសេចក្តីស្លាប់បានចាប់ដើមគ្រប់គ្រងលើមនុស្សជាតិពីពេលនោះមកព្រះជាម្ចាស់ទ្រង់កំណត់អាយុកាលដល់រូបកាយរបស់មនុស្សលោកដែលត្រូវរស់នៅលើផែនដីនេះដោយសារមនុស្សបានប្រព្រឹត្តអំពើបាបទាស់នឹងព្រះអង្គយើងពិចារណាអំពីបទទំនួញពីដំណើរពួកចាវាយនៃសាសអ៊ីស្រាអែលនៅក្នុងជំពូក19យើងឃើញមានបទទំនួញពីរយ៉ាងដោយបទទំនួញទី1គឺជាបទទំនួញដែលព្រះអង្គម្ចាស់ទ្រង់មានការសោកសង្រេងចំពោះពួកកូនចៅនៃសាសអ៊ីស្រាអែលនៅក្នុងខ1រហូតដល់ខ9រីឯបទទំនួញទី2គឺព្រះអង្គម្ចាស់ទ្រង់សពប្រហារតីសោកសង្រេងដោយព្រោះទឹកដីនៃសាសយូដាពោលគឺជានគរអ៊ីស្រាអែលភូមិភាគខាងត្បូងយើងឃើញនៅក្នុងខ10រហូតដល់ខ14ព្រះគម្ពីរអេសគីលជំពូក19ខ1រហូតដល់ខ3មួយទៀតចូលឯងចាប់តាំងពោលបាត់ទំនួញពីដំណើរពួកចាវាយនៃសាសអ៊ីស្រាអែលចូលថាតើម្ដាយឯងជាអ្វីគឺជាសឹងញីតែបានក្រាបនៅកណ្ដាលសឹងឈ្មោលក៏បំបៅកូននៅកណ្ដាលពួកសឹងស្ទាវក៏បានចិញ្ចឹមកូនមួយដែលត្រឡប់ទៅជាសឹងស្ទាវហើយបានហាត់ចាប់រំពាវាក៏ត្របាក់លេបមនុស្សទៅសូមជម្រាបថាអត្ថបទខាងលើនេះគឺមិនមែនជាបទទំនួញរបស់ហោរាអេសគីលទេបទទំនួញគឺជាសេចក្តីសោកសង្រេងរបស់ព្រះជាម្ចាស់ដែលទ្រង់ជាព្រះនៃស្ថានសួគ៌ព្រះនាមរបស់ព្រះអង្គគឺព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទទ្រង់ព្រះកន្សែងសោយសោកដល់អ្នកដឹកនាំនៃនគរអ៊ីស្រាអែលទ្រង់បានព្រះកន្សែងដោយព្រោះទីក្រុងយេរូសាឡិមនៅពេលដែលទ្រង់យាងមកគង់នៅលើផែនដីនេះនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក23ខ37ដល់ខ39ព្រះអង្គទ្រង់ព្រះកន្សែងដោយសារពួកចាវាយនៃសាសន៍អ៊ីស្រាអែលនៅក្នុងនគរនីមួយៗអ្នកដឹកនាំនគរមានគេចូលចិត្តតិចណាស់អ្នកដែលស្រឡាញ់លោកគឺជាអ្នកដែលទទួលបានផលប្រយោជន៍ពីលោកបើលោកមិនអាចផ្ដល់ផលប្រយោជន៍ដល់គេទេនោះលោកមិនជាទីស្រឡាញ់រាប់អានដល់មនុស្សផងទាំងពួងឡើយប៉ុន្តែចំពោះព្រះជាម្ចាស់វិញព្រះអង្គឥតទទួលបាននូវសារៈប្រយោជន៍អ្វីពីអ្នកដឹកនាំនគរអ៊ីស្រាអែលទេទោះបីជាយ៉ាងណឹងក៏ដោយក៏ព្រះអង្គមានប្រហារតីខ្វល់ខ្វាយចំពោះអ្នកដឹកនាំនគរអ៊ីស្រាអែលយ៉ាងខ្លាំងគឺទ្រង់ព្រះកន្សែងសោយសោកដោយព្រោះអ្នកដឹកនាំនៃនគរនីមួយៗហេតុការណ៍ខាងលើនេះគឺមានសក្តីពិតខាងព្រលឹងវិញ្ញាណសម្រាប់យើងយកមកអនុវត្ត
សូមអស់លោកអ្នកសួរខ្លួនឯងទៅមើលថាតើមានមនុស្សប៉ុន្មានអ្នកដែលគេស្រឡាញ់លោកអ្នកដោយគ្មានលក្ខណ្ឌនោះបើលោកអ្នកមានទុក្ខព្រួយដោយប្រការណាមួយតើមនុស្សប៉ុន្មានអ្នកដែលគេខ្វល់ខ្វាយជាមួយនឹងអស់លោកអ្នកបើតាមខ្ញុំបាទយល់ម្នាក់ឬពីរអ្នកប៉ុណ្ណោះដែលស្រឡាញ់យើងយ៉ាងពិតប្រាកដទោះបីយើងមានអ្វីឲ្យគេឬក៏គ្មានអ្វីឲ្យគេក៏គេនៅតែស្រឡាញ់យើងដែរតើអ្នកដែលរួមការងារជាមួយនឹងអស់លោកអ្នកខ្វល់ខ្វាយពីអស់លោកអ្នកដែរឬទេចុះអ្នកនៅក្នុងក្រុមជំនុំជាមួយលោកអ្នកតើគេខ្វល់ខ្វាយពីលោកអ្នកដែរឬក៏អត់ចុះគ្រួសារលោកអ្នកវិញតើគេខ្វល់ខ្វាយពីលោកអ្នកដែរឬក៏យ៉ាងណាមានសិទ្ធិម្នាក់លោកបានមានប្រសាសន៍ថាខ្ញុំចង់ជម្រាបដល់សាធារណជនឲ្យបានច្បាស់ថាមនុស្សច្រើនណាស់ស្រឡាញ់ខ្ញុំពីព្រោះគេយល់ថាខ្ញុំមានសារៈប្រយោជន៍ដល់គេតាមពិតគេស្រឡាញ់ប្រយោជន៍ដែលគេយកបានពីខ្ញុំទេគឺគេមិនស្រឡាញ់រូបខ្ញុំឡើយមនុស្សមានបាបមានអកប្បកិរិយាដូចនេះជានិច្ចនៅក្នុងជីវិតប៉ុន្តែនៅលើលោកនេះមានមួយអង្គដែលពិតជាយកប្រតិទុកដាក់ជាមួយនឹងអស់លោកអ្នកព្រះជាម្ចាស់មិនចង់បានអ្វីពីអស់លោកអ្នកឡើយព្រះអង្គយកប្រតិទុកដាក់ជាមួយនឹងអស់លោកអ្នកយ៉ាងខ្លាំងហើយនៅលើលោកសន្និវាសដ៏ធំធេងនេះយើងគឺជាបុគ្គលមួយរូបប្រៀបឧបមាដូចជាល្អងធូលីមួយគ្រាប់តែប៉ុណ្ណោះឯងយើងអាចវង្វេងបាត់បង់ទៅតាមគោលគំនិតរបស់យើងប៉ុន្តែទោះជាយើងមានភាពតូចទាបយ៉ាងដូច្នោះក៏ដោយព្រះនេត្ររបស់ព្រះកំពុងទតរំពៃពីស្ថានសួគ៌មើលមកចំរូបយើងព្រះអង្គមានប្រតិខ្វល់ខ្វាយជាមួយនឹងរូបយើងជាឯកតបុគ្គលយ៉ាងខ្លាំងអ្នកដឹកនាំសាសអ៊ីស្រាអែលជាពពួកជនដែលពលរដ្ឋសាសអ៊ីស្រាអែលចំនួនតិចបំផុតសប្បាយចិត្តជាមួយនឹងលោកបើលោកអ្នកស្លាប់គេគ្រាន់តែនិយាយថាអូស្លាប់ហើយណោះរួចហើយគេក៏រកស៊ីធម្មតាដូចដើមវិញអ្នកដឹកនាំមានជាអាចដូចជាព្រះបាទយេហូអាហាសនិងព្រះបាទយូយ៉ាគីនជាក្សត្រពីរអង្គសោយរាជនៅក្នុងនគរដែលក្សត្រទាំងពីរអង្គនេះជាទីទើសទាល់បំផុតដល់ទឹកចិត្តប្រជាពលរដ្ឋអ្នកដែលបានទទួលយសស័ក្តិពីស្ដេចទាំងពីរអង្គនេះគេចេះតែក្រាបលុតទៅចំពោះពលរដ្ឋវិញគឺមិនសប្បាយចិត្តជាមួយនឹងស្ដេចគ្រងរាជទាំងពីរអង្គនេះទេប៉ុន្តែទោះជាយ៉ាងណាក៏ដោយចុះក៏ព្រះជាម្ចាស់ពិតជាយកប្រតិទុកដាក់ជាមួយនឹងក្សត្រទាំងពីរអង្គនេះដែរនៅក្នុងជំពូក19នេះព្រះមានបន្ទូលអំពីសត្វសឹងសាសយូដាគឺជាកូនសត្វសឹងញីនៅក្នុងព្រះគម្ពីរលោកុបាទជំពូក49ខ9ព្រះបន្ទូលបានប្រាប់យើងថាយូដាជាសឹងស្ទាវកូនអើយឯងបានឡើងមកពីស៊ីរំពាវាបានក្រាបចោះបានដេកដូចជាសឹងហើយដូចជាសឹងយ៉ាងខ្លាំងនោះតើអ្នកណាហ៊ានដាស់វាយ៉ាកុបបានប្រសិទ្ធនាមឲ្យលោកយូដាថាជាសត្វសឹងនៅក្នុងចំណោមកូនទាំង12នាក់លោកយ៉ាកុបបានឲ្យរហស្សនាមផ្សេងផ្សេងគ្នានៅក្នុងព្រះគម្ពីរជនកណនីជំពូក23ខ24ព្រះបន្ទូលបានចែងថាមើលបណ្ដាជននេះគេក្រោកឡើងដូចជាសឹងញីបឈរឡើងដូចជាសឹងឈ្មោលគេមិនដេកវិញទាល់តែបានស៊ីរំពាហើយព្រមទាំងផឹកឈាមនៃពួកដែលបានសម្លាប់ផងមិនតែប៉ុណ្ណោះព្រះអង្គម្ចាស់យេស៊ូក៏មានបន្ទូលហៅកុលសម្ព័ន្ធសាសយូដាថាជាសឹងដែរព្រះអង្គមានបន្ទូលពីដំណើរនេះនៅក្នុងព្រះគម្ពីរវិវរណៈជំពូក5ខ5ថារួចមានចាស់ទុំម្នាក់និយាយមកខ្ញុំថាកុំយំថ្វីមើលណសត្វតឹងដែលកើតពីពូជអំបូរយូដាគឺជារឹសកែវនៃលោកដាវីតទ្រង់បានឈ្នះហើយអាចនឹងបកត្រាទាំង7បើកក្រាំងនោះបានព្រះគម្ពីរអេសេគៀលជំពូក19ខ10ដល់ខ12ម្ដាយឯងបានដូចជាដើមទំពាំងបាយជូរក្នុងចំការរបស់ឯងដែលដាំនៅក្បែរមាត់ផ្លូវទឹកក៏កើតមានផលហើយមានខ្នែងជាច្រើនដោយនៅចិត្តទឹកបរិបូរណ៍ដើមនោះមានមែកមាំសម្រាប់ជាដំបងរាជនៃពួកអ្នកដែលគ្រប់គ្រងក៏លូតឡើងខ្ពស់ជាងមែកដ៏ញឹកស្និតវាទាញនាំភ្នែកគេដោយកម្ពស់និងមែកយ៉ាងសន្ធឹករបស់វាតែវាត្រូវដករំលើងដោយសេចក្តីខូចខើហ
ើយត្រូវបោះចោះដល់ដីរួចចាល់ពីទិសខាងកើតក៏ធ្វើឲ្យផលវាស្វិតក្រៀមទៅមេឃដ៏មាំរបស់វាត្រូវបាក់ហើយក្រៀមស្ងួតទៅឯភ្លើងក៏ឆេះអស់រលីងនៅក្នុងខខាងលើគឺសំដែងអំពីសេចក្តីទំនួញដល់ទឹកដីនៃនគរយូដាទាំងមូលព្រះជាម្ចាស់បាននាំសាសអ៊ីស្រាអែលឲ្យមកតាំងទីលំនៅនៅក្នុងទឹកដីនេះទ្រង់ក៏ប្រទានពរដល់សាសយូដាទ្រង់ប្រៀបសាសអ៊ីស្រាអែលដូចជាដើមទំពាំងបាយជូរដែលដុះយ៉ាងល្អទ្រុបទ្រុលលុះមកដល់សាសនេះបានលូតលាស់ហើយគេបែរជានាំគ្នាបែរខ្នងដាក់ព្រះជាម្ចាស់ដោយបែរមុខទៅរករូបព្រះទាំងរូបព្រះមើលឃើញទាំងរូបព្រះដែលលាក់កំបាំងនៅក្នុងចិត្តព្រះជាម្ចាស់ទទូចហៅឲ្យគេត្រឡប់មកវិញតែគេនៅតែតាំងចិត្តរឹងរូសមិនបែរត្រឡប់មករកព្រះអង្គទេដូច្នេះព្រះដកដើមទំពាំងបាយជូរក្រវ៉ាត់ចោលទៅឯប្រទេសដទៃសាសអ៊ីស្រាអែលធ្វើជាខ្ញុំកំដររបស់គេនៅក្នុងទឹកដីនៃនគរដទៃហេតុការណ៍នេះគឺជាប្រវត្តិសាស្ត្រយ៉ាងសោកសង្រេងជាទីបំផុតសម្រាប់នគរអ៊ីស្រាអែលនៅពេលនេះយើងឈានចូលដល់ជំពូក20ចាប់ពីជំពូក20រហូតដល់ជំពូក24ព្រះជាម្ចាស់ប្រើឲ្យហោរ៉ាអេសេគៀលពោលនៅបាត់ទំនាយតាក់ទងនឹងកិច្ចជំនុំជម្រះដែលត្រូវធ្លាក់ដល់ទីក្រុងយេរូសាឡិមនៅក្នុងបាត់ទំនាយនេះមានសក្តីពិត2យ៉ាងដែលយើងត្រូវយកមកពិចារណាឲ្យបានល្អល្អន់ទី1គឺសំដែងពីពេលវេលាដែលព្រះជាម្ចាស់ផ្ដល់មកយ៉ាងវែងទំរំដល់ព្រះអង្គម្ចាស់ទ្រង់សម្រេចព្រះទ័យធ្វើកិច្ចជំនុំជម្រះនេះព្រះជាម្ចាស់បានប្រើហោរ៉ារបស់ព្រះអង្គដើម្បីប្រកាសព្រះបន្ទូលរបស់ទ្រង់ប្រាប់ដល់ពួកបណ្ដាជនមកទល់នឹងថ្ងៃដែលព្រះបាទនេប៊ូខេនេសាបញ្ជាកងទ័ពឲ្យឡោមព័ទ្ធទីក្រុងយេរូសាឡិមគឺព្រះបានផ្ដល់ឱកាសដល់រាជរបស់ទ្រង់ឲ្យគេប្រែចិត្តបើរាជរបស់ព្រះអង្គព្រមស្ដាប់តាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ម្ល៉េះសំព្រះអង្គបំបែមុខកងទ័ពរបស់ព្រះបាទនេប៊ូខេនេសាឲ្យចេញពីទីក្រុងយេរូសាឡិមដោយដែលទ្រង់បានបំបែមុខកងទ័ពស្ដេចអាសឺមិនឲ្យបំផ្លាញទីក្រុងយេរូសាឡិមដោយកាលពីលើកមុនដែរប៉ុន្តែទោះគេលើព្រះបន្ទូលរបស់ព្រះជាម្ចាស់យ៉ាងជោគជាំក៏ដោយពលរដ្ឋនិងរាជការនាំគ្នាបែរខ្នងដាក់ព្រះជាម្ចាស់ហេតុនោះហើយបានជាសេចក្តីជំនុំជម្រះធ្លាក់មកលើអ្នកដឹកនាំនគរពលរដ្ឋហើយនឹងនគរទាំងមូលព្រះជាម្ចាស់បានសម្ដែងព្រះគុណជាបរិបូរណ៍គ្របដណ្ដប់លើរាជរបស់ព្រះអង្គទី2នៅថ្ងៃដែលទីក្រុងយេរូសាឡិមត្រូវធ្លាក់ទៅក្នុងកណ្ដាប់ដៃសត្រូវភរិយារបស់ហោរ៉ាអេសេគៀលបានទទួលអនិច្ចកម្មព្រះជាម្ចាស់មានបន្ទូលទៅកាន់ហោរ៉ាអេសេគៀលថាមិនត្រូវយំសោកដោយព្រោះភរិយារបស់លោកស្លាប់ឡើយហោរ៉ាអេសេគៀលមានភ្នែករឹងខ្លាំងណាស់ទឹកចិត្តរបស់លោកមានលក្ខណៈទុយស្រឡះពីហោរ៉ាយេរេមៀហោរ៉ាយេរេមៀមានចិត្តជាស្ត្រីលោកយំផងអធិប្បាយព្រះបន្ទូលរបស់ព្រះឲ្យគេស្ដាប់ផងព្រះបន្ទូលដែលហោរ៉ាប្រកាសប្រាប់ដល់ប្រជារាស្ត្ររបស់គាត់ធ្វើឲ្យចិត្តលោកខ្លោចផ្សាបានជាលោកចេះតែយំសោកដោយហេតុនេះហើយបានជាមានគេយល់ថាព្រះអង្គម្ចាស់យេស៊ូវជាហោរ៉ាយេរេមៀចំណែកឯហោរ៉ាអេសេគៀលវិញជាបុគ្គលម្នាក់ដែលមានទឹកចិត្តរឹងមាំបើលោកសម្ដែងតួជាអ្នកយំលោកយំជាអ្នកកាចលោកកាចជាអ្នកស្លូតលោកស្លូតលោកគឺជាមនុស្សដែលមានទឹកចិត្តរឹងមាំហើយព្រះជាម្ចាស់ជ្រើសរើសហោរ៉ាអេសេគៀលដើម្បីបំពេញព្រះបន្ទូលរបស់ព្រះអង្គតាមបបោមាត់របស់គាត់ឥឡូវនេះយើងពិចារណាអំពីប្រវត្តិនៃអំពើបាបរបស់សាសអ៊ីស្រាអែលសេចក្តីជំនុំជម្រះនិងកិច្ចស្ថាបនាសាសអ៊ីស្រាអែលឡើងវិញនៅក្នុងជំពូក20ព្រះជាម្ចាស់បង្គាប់ឲ្យហោរ៉ាអេសេគៀលរៀបរាប់ពីគ្រាអតីតកាលតែសាសអ៊ីស្រាអែលបានប្រព្រឹត្តអំពើទាស់នឹងព្រះហោរ៉ាអេសេគៀលទូលមានដល់សាសអ៊ីស្រាអែលថាពាក្យដែលលោកនិយាយមិនមែនជាទស្សនៈឬសម្ដីរបស់លោកទេគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់យ៉ាងសុតសាលោកគ្រាន់តែជាបុគ្គលម្នាក់ឧបមាដូចជាអ្នករត់សម្បត្តិបំណោះនៅក្នុងសម្បត្តិនោះលោកមិនដឹងថាមានរៀបរាប់អ្វីទេសារដែលលោកកំពុងតែនាំអាចជាសារនាំឲ្យគេសប្បាយ
ឬអាចជាសារនាំឲ្យគេការទុកព្រួយប៉ុន្តែលោកគឺជាអ្នកដែលនាំសារនៃព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅដល់ត្រចៀករបស់ពលរដ្ឋអ៊ីស្រាអែលយើងគឺជាអ្នកលើជាអ្នកយល់ជាអ្នកស្ដាប់ព្រះបន្ទូលត្រូវទទួលខុសត្រូវដល់ព្រះបន្ទូលដែលត្រចៀករបស់យើងបានឮហើយចិត្តរបស់យើងបានជ្រាបព្រះគម្ពីរអេសេគៀលជំពូក20ខ1នៅថ្ងៃ10ខែស្រាបឆ្នាំទី7នោះពួកចាស់ទុំខ្លះនៃសាសអ៊ីស្រាអែលបានមកដើម្បីទូលសួរដល់ព្រះយេហូវ៉ាហើយគេអង្គុយនៅមុខខ្ញុំនៅពេលស្រុកហៀបនឹងធ្លាក់មែនទែនបណ្ដាជនក៏ដូចជាអ្នកដឹកនាំតែងតែសួរយោបល់ពីហោរាអេសេគៀលហេតុការណ៍នៅក្នុងខ1ខាងលើនេះប្រហែលជាកើតឡើងនៅក្នុងឆ្នាំ590មុនគ្រិស្តសករាជទីក្រុងយេរូសាឡិមត្រូវរងនឹងការបំផ្លិចបំផ្លាញពីសំណាក់ស្ដេចនីបូខេនេសាប្រហែលជានៅចន្លោះឆ្នាំ588ទៅ586មុនគ្រិស្តសករាជប៉ុន្តែសូមអស់លោកអ្នកកុំឲ្យយកបញ្ហាឆ្នាំណាមួយជាពិតប្រាកដក្រែងលោនាំអង្គទៅជាទំនាស់ទាស់តែងគ្នាព្រះគម្ពីរអេសេគៀលជំពូក20ខ2នោះព្រះបន្ទូលនៃព្រះយេហូវ៉ាបានមកដល់ខ្ញុំថាហោរាអេសេគៀលបញ្ជាក់ម្ដងទៀតថាលោកមិនមែនបញ្ចេញទស្សនៈឬសម្ដីរបស់លោកទេអ្វីដែលលោកកំពុងតែថ្លែងគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះគម្ពីរអេសេគៀលជំពូក20ខ3ដល់ខ4កូនមនុស្សអើយចូលនិយាយប្រាប់ដល់ពួកចាស់ទុំនៃសាសអ៊ីស្រាអែលថាព្រះអង្គម្ចាស់យេហូវ៉ាទ្រង់មានបន្ទូលដូច្នេះឯងរាល់គ្នាបានមកសួរដល់អញឬព្រះអង្គម្ចាស់យេហូវ៉ាទ្រង់ស្បត់ថាដូចជាអញរស់នៅនោះប្រកាសជាអញមិនឲ្យឯងរាល់គ្នាសួរដល់អញទេកូនមនុស្សអើយឯងចង់ជំនុំជម្រះគេឬតើចង់ជំនុំជម្រះគេឬទេចូលឲ្យគេដឹងពីអស់ទាំងអំពើគួរស្អប់ខ្ពើមរបស់ពួកអាយុកោគេពួកនិមឺនសពមុខមន្ត្រីនិងពួកបណ្ដាជននាំគ្នាធ្វើដំណើរមកជួបអេសេគៀលដើម្បីរករឿងនិងបង្កហេតុជាមួយព្រះជាម្ចាស់បើព្រះអង្គចង់ជំនុំជម្រះសូមធ្វើបាបគេចុះកុំបណ្ដោយឲ្យសត្រូវមកបំផ្លាញទីក្រុងយេរូសាឡិមមកទល់ពេលនេះដំណឹងពីសេចក្តីជំនុំជម្រះរបស់ព្រះជាម្ចាស់ដល់ទីក្រុងយេរូសាឡិមបានជ្រាបចូលទៅដល់ក្នុងចិត្តរបស់បណ្ដាជនបន្តិចម្ដងបន្តិចម្ដងហើយគេជឿពិតថាសម្ដីដែលហោរាអេសេគៀលកំពុងតែពោលពិតជានឹងកើតមានឡើងមែននៅពេលដែលសាសអ៊ីស្រាអែលបានសួរនាំដល់ហោរាអេសេគៀលលោកបានជម្រាបដល់បណ្ដាជនឲ្យស្គាល់ពីអំពើបាបនិងមូលហេតុដែលព្រះជាម្ចាស់នឹងធ្វើការជំនុំជម្រះដល់ពួកគេព្រះជាម្ចាស់បានបង្គាប់ឲ្យហោរាអេសេគៀលបញ្ជាក់ប្រាប់រារបស់ព្រះអង្គម្ដងទៀតនៅមូលហេតុដែលព្រះអង្គជំនុំជម្រះដល់នគរនិងពលរដ្ឋដែលរស់នៅក្នុងនគរអ៊ីស្រាអែលទាំងមូលព្រះគម្ពីរអេសេគៀលជំពូក20ខ5ហើយប្រាប់គេថាព្រះអង្គម្ចាស់យេហូវ៉ាទ្រង់មានបន្ទូលដូច្នេះនៅថ្ងៃដែលអញបានរើសអ៊ីស្រាអែលហើយស្បត់ដល់ពូជពងយ៉ាកុបព្រមទាំងសម្ដែងឲ្យគេស្គាល់អញនៅស្រុកអេស៊ីបគឺកាលដែលអញបានស្បត់ដល់គេថាអញនេះជាយេហូវ៉ាជាព្រះនៃឯងរាល់គ្នាព្រះជាម្ចាស់បានរំលឹកដល់សាសអ៊ីស្រាអែលកាលពីដើមដំបូងដែលព្រះអង្គនាំសាសនេះចេញពីទឹកដីនៃប្រទេសអេស៊ីបមកព្រះអង្គបានយាងទៅរំដោះគេឲ្យរួចពីទេសកម្មរួចហើយក៏នាំគេដើរឆ្លងកាត់ទីរហោស្ថានអស់រយៈពេល40ឆ្នាំព្រះគម្ពីរអេសេគៀលជំពូក20ខ13ប៉ុន្តែពូជពងនៃពួកអ៊ីស្រាអែលបានរឹងចចេះនឹងអញនៅទីរហោស្ថានវិញគេមិនបានប្រព្រឹត្តតាមច្បាប់អញទេក៏បោះបង់ចោលអស់ទាំងបញ្ញត្តិរបស់អញជាច្បាប់ដែលអ្នកណាប្រព្រឹត្តតាមនោះនឹងបានរស់ដោយសារច្បាប់នោះឯងហើយគេក៏បង្អាប់ថ្ងៃឈប់សម្រាករបស់អញយ៉ាងក្រៃលែងនោះអញបានថាអញនឹងចាក់សេចក្តីខូខើរបស់អញទៅលើគេនៅក្នុងទីរហោស្ថានដើម្បីនឹងរំលីងគេឲ្យអស់ទៅនៅពេលដែលព្រះបានដឹកនាំពួកអ៊ីស្រាអែលដើរកាត់ទីរហោស្ថាន
មនុស្សដែលរស់នៅជំនាន់នោះងើបឡើងបះបោទាស់ជាមួយនឹងព្រះទៀតដែលហេតុនោះហើយបានជាព្រះបណ្ដោយឲ្យគេស្លាប់ស្ទើរតែទាំងអស់នៅក្នុងទីរហោស្ថានព្រះគម្ពីរអេសគីលជំពូក20ខ21និងខ22ប៉ុន្តែកូនចៅទាំងនោះក៏រឹងចុចចេះនឹងអញដែរគេមិនបានប្រព្រឹត្តតាមអស់ទាំងច្បាប់របស់អញឡើយក៏មិនបានរក្សាបញ្ញត្តិទាំងប៉ុន្មានរបស់អញដើម្បីនឹងប្រព្រឹត្តតាមផងជាច្បាប់ដែលអ្នកណាប្រព្រឹត្តតាមអ្នកនោះនឹងបានរស់នៅដោយសារច្បាប់នោះឯងគេបានបង្អាប់ថ្ងៃឈប់សម្រាករបស់អញទៅដូច្នេះអញបានថាអញនឹងចាក់សេចក្តីខូខើរបស់អញទៅលើគេដើម្បីនឹងសម្រេចសេចក្តីកំហឹងរបស់អញនៅលើគេនៅក្នុងទីរហោស្ថានប៉ុន្តែអញបានដកដៃចេញវិញហើយបានប្រព្រឹត្តដោយយល់ដល់ឈ្មោះអញដើម្បីមិនឲ្យឈ្មោះអញត្រូវទាបថោកនៅភ្នែកនៃសាសដតីដែលអញបាននាំគេចេញទៅនៅចំពោះមុខនោះឡើយនៅទីនេះចំណែកមនុស្សដែលរស់នៅមួយចំនួនក្រៅមកទៀតក៏នៅតែតាំងចិត្តរឹងរូសបះបោទាស់នឹងព្រះជាម្ចាស់ដូចជាមនុស្សចំនួនមុនរបស់ពួកគេដែរព្រះគម្ពីរអេសគីលជំពូក20ខ25និងខ26អញក៏ឲ្យក្រិតក្រមដល់គេដែលមិនស្រួលល្អហើយនឹងបញ្ញត្តិច្បាប់ដែលគ្មានអ្នកណាអាចនឹងរស់បានតាមច្បាប់នោះទេអញក៏បានធ្វើឲ្យគេស្មោកគ្រោកដោយសារដងវាយរបស់គេពីព្រោះគេបានយកកូនកាដំបងរបស់ខ្លួនទៅធ្វើឲ្យឆ្លងកាត់ភ្លើងដើម្បីឲ្យអញបានធ្វើឲ្យគេនៅស្ងាត់ប្រយោជន៍ឲ្យគេបានដឹងថាអញនេះជាព្រះយេហូវ៉ាពិតអត្ថបទខាងលើនេះស្ដាប់ទៅហាក់ដូចជាចម្លែកយ៉ាងខ្លាំងនៅក្នុងព្រះគម្ពីរទាំងមូលដោយសារព្រះបន្ទូលនៅទីនេះចែងរៀងផ្លែកជាងគេបានជាមានអ្នកបកស្រាយអត្ថបទគម្ពីរខាងលើនឹងគឺយល់ផ្សេងផ្សេងគ្នាចំពោះកម្មវិធីរបស់យើងយល់ថាអត្ថបទខាងលើគឺមានគំនិតដូចដែលសាវកប៉ុលបានកត់ត្រាទុកនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី2ចំពូក2ខ15ដល់ខ16ថាត្បិតយើងខ្ញុំជាក្លិនក្រអូបនៃព្រះគ្រីស្ទដល់ព្រះនៅក្នុងពួកមនុស្សដែលកំពុងតែបានសង្គ្រោះហើយក្នុងពួកអ្នកដែលកំពុងតែវិនិច្ឆ័យទៅដែរដល់ពួកមួយជាក្លិននៃសេចក្តីស្លាប់ឲ្យត្រូវស្លាប់ដល់ពួកមួយទៀតជាក្លិននៃជីវិតឲ្យបានរស់នៅតើអ្នកណាគួរនឹងសេចក្តីទាំងនេះលើកឹកណាព្រះជាម្ចាស់ប្រទានព្រះបន្ទូលដល់មនុស្សលោកមនុស្សលោកត្រូវទទួលខុសត្រូវក្នុងការទទួលឬក៏មិនទទួលយកព្រះបន្ទូលរបស់ព្រះបើគេឮហើយតែគេមិនទទួលវិញគឺព្រះយល់ព្រមឲ្យគេធ្វើតាមគំនិតដែលគេជ្រើសរើសនៅក្នុងករណីនេះក្រិតវិន័យឬក៏ព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺបានត្រឡប់ទៅជាអន្តៈសម្រាប់គេវិញក្រិតវិន័យចាប់ផ្ដើមថ្កោលទោសនិងជំនុំជម្រះដល់កិរិយាប្រព្រឹត្តរបស់គេដំណើរនេះគឺមានលក្ខណៈដូចគ្នានឹងការប្រកាសដំណឹងល្អនៅពេលសប្ដាហ៍នេះដែរបើលោកអ្នកឮឬក៏អានដំណឹងល្អរួចហើយលោកអ្នកបែរជាបដិសេធមិនទទួលដំណឹងល្អនោះវិញលោកអ្នកមិនបានឮដំណឹងល្អនោះវាល្អជាជាងនៅពេលដែលអស់លោកអ្នកឮដំណឹងល្អហើយបើលោកអ្នកបែរជាមិនទទួលដំណឹងល្អនោះនឹងមានក្លិនស្អុយដូចជាខ្មោចស្លាប់ចំពោះអស់លោកអ្នកអញ្ចឹងនៅក្នុងករណីនេះនៅពេលដែលអស់លោកអ្នកចូលទៅបង្ហាញខ្លួននៅចំពោះព្រះជាម្ចាស់លោកអ្នកមិនអាចដោះសារថាលោកអ្នកមិនដែលឮឬក៏មិនដែលដឹងពីដំណឹងល្អនោះទេលោកអ្នកមិនអាចធ្វើការប្រកែកប្រណាំងបានតតែសោះបើតាមទូកំហុសរបស់សាសអ៊ីស្រាអែលសេចក្តីជំនុំជម្រះទាំងបានមាននឹងត្រូវធ្លាក់ទៅលើគេទាំងផ្ទាំងសំនឹងកិរិយាដែលគេបានប្រព្រឹត្តទាស់ប្រឆាំងជាមួយនឹងព្រះប៉ុន្តែបើយើងពិចារណាព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងកាន់ព្រះគម្ពីរអេសេគីលឲ្យបានចប់ចុងចប់ដើមយើងនឹងឃើញអំពីទឹកព្រះទ័យរបស់ព្រះជាម្ចាស់ដែលសម្ដែងនៅម្លប់ព្រះគុណរបស់ព្រះអង្គដល់មនុស្សលោកព្រះអង្គសន្យាយ៉ាងថ្លៃថ្លាថាព្រះអង្គមានព្រះទ័យមេត្តាករុណាសណ្ដោសប្រោសនិងស្រឡាញ់ដល់មនុស្សលោកខ្លាំងណាស់នៅក្នុងប្រវត្តិសាស្ត្រដ៏សែនខ្មៅងងឹតព្រះជាម្ចាស់បានសម្ដែងនៅក្នុងបទទំនាយឲ្យឃើញពីពន្លឺ
លឹមលឹមនៅឯនាយឯពន្លឺលឹមលឹមនៅឯនាយនោះគឺជាព្រះអាទិត្យនៃសេចក្តីសុចរិតដែលកំពុងរះឡើងសម្រាប់មនុស្សលោកដែលរស់នៅក្នុងជ្រលងភ្នំនៃសេចក្តីស្លាប់ពន្លឺព្រះអាទិត្យនៃសេចក្តីសុចរិតគឺជាអង្គព្រះយេស៊ូវគ្រីស្ទដែលកំពុងតែរះឡើងនៅក្នុងពិភពលោកដែលគ្រប់គ្រងដោយអំពើបាបនិងសេចក្តីស្លាប់យ៉ាងស្អុយគគ្រុកនៅក្នុងព្រះគម្ពីរអេសគីលជំពូក20ខ33ដល់ខ34ព្រះអង្គម្ចាស់យេហូវ៉ាទ្រង់ស្បថ់ថាដូចជាអញរស់នៅនោះប្រកាសជាអញនឹងសោយរៀបឡើងលើឯងរាល់គ្នាដោយដៃខ្លាំងពូកែហើយលើកសម្រេចព្រមទាំងចាក់សេចក្តីក្រោតចេញអញនឹងនាំឯងរាល់គ្នាចេញពីអស់ទាំងសះហើយនឹងប្រមូលឯងរាល់គ្នាមកពីស្រុកទាំងប៉ុន្មានដែលឯងត្រូវខ្ចាត់ខ្ចាយទៅនោះដោយដៃខ្លាំងពូកែហើយលើកសម្រេចព្រមទាំងចាក់សេចក្តីក្រោតចេញផងព្រះជាម្ចាស់សន្យាដល់សាសន៍អ៊ីស្រាអែលថាទោះបីគេបានប្រព្រឹត្តអំពើបាបទោះនឹងព្រះអង្គជាយ៉ាងណាក៏ដោយក៏ព្រះអង្គនឹងនាំសាសន៍អ៊ីស្រាអែលខ្លះត្រឡប់មកដល់ភូមិស្រុករបស់គេវិញដែរសេចក្តីសន្យានេះមិនទាន់សម្រេចចេញជារូបរាងនៅឡើយទេនៅថ្ងៃមួយក្នុងគ្រាអនាគតព្រះនឹងធ្វើសម្រេចតាមសេចក្តីសន្យារបស់ទ្រង់បច្ចុប្បន្ននេះយើងមើលទៅសេចក្តីសន្យារបស់ព្រះអង្គហាក់ដូចជាអត់ត្រឹមត្រូវសោះក៏ប៉ុន្តែចំពោះអ្នកដែលជឿទុកចិត្តលើព្រះបន្ទូលសន្យានោះរាប់សេចក្តីសន្យានេះថានឹងកើតមានឡើងជាពិតប្រាកដមែនចំពោះអ្នកដែលមិនជឿលើព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅថ្ងៃមួយគេនឹងលាន់មាត់ថាអូសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ពិតប្រាកដមែនតើបើព្រះអង្គសន្យាហើយគឺព្រះអង្គពិតជាត្រូវឯខ្ញុំទៅវិញទេដែលពិតជាអ្នកខុសនោះព្រះគម្ពីរអេសេគីលជំពូក20ខ45ដល់ខ47នោះព្រះបន្ទូលនៃព្រះយេហូវ៉ាក៏មកដល់ខ្ញុំថាកូនមនុស្សអើយចូលតម្រង់មុខទៅខាងត្បូងហើយពោលទៅខាងត្បូងនោះត្រូវឲ្យទាយទាស់នឹងព្រៃនៅវាលស្រុកត្បូងចោះហើយប្រាប់ដល់ព្រៃស្រុកត្បូងថាចូលស្ដាប់ព្រះបន្ទូលនៃព្រះយេហូវ៉ាចោះព្រះអង្គម្ចាស់យេហូវ៉ាទ្រង់មានបន្ទូលដូច្នេះមើលអញនឹងបង្កាត់ភ្លើងនៅក្នុងឯងភ្លើងនោះនឹងឆេះអស់ទាំងឈើស្រស់និងដើមឈើសោះក៏ក្រោះនៅក្នុងឯងភ្លើងដ៏ឆេះនោះនឹងមិនរលត់ឡើយហើយមុខមនុស្សទាំងប៉ុន្មានចាប់តាំងពីខាងត្បូងរហូតដល់ខាងជើងនឹងត្រូវរោលទាំងអស់ពាក្យថាកូនមនុស្សអើយចូលតម្រង់មុខទៅខាងត្បូងហើយពោលទៅខាងត្បូងនោះត្រូវឲ្យទាយទាស់នឹងព្រៃនៅវាលស្រុកត្បូងចោះអ្នកបកស្រាយព្រះគម្ពីរភាគច្រើនយល់ថាភាគខាងត្បូងដែលសំដែងនៅត្រង់នេះគឺជាតំបន់នេគីបតំបន់នេះគឺស្ថិតនៅចុងខាងត្បូងបង្អស់នៃប្រទេសអ៊ីស្រាអែលម្យ៉ាងទៀតពីដើមតំបន់នេះគឺមានព្រៃក្រាស់ខ្លាំងណាស់បច្ចុប្បន្នតំបន់នោះគឺជាតំបន់រហោស្ថានដែលគ្មានដើមឈើសូម្បីតែមួយដើមព្រះបន្ទូលរបស់ព្រះជាម្ចាស់សំដែងខាងលើពិតជាត្រឹមត្រូវព្រះអង្គធ្វើការជំនុំជម្រះដល់ទឹកដីនៃនគរអ៊ីស្រាអែលពីមុនព្រះអង្គម្ចាស់មានបន្ទូលថានគរអ៊ីស្រាអែលជាទឹកដីដែលពោពេញទៅដោយទឹកដោះនិងទឹកឃ្មុំយ៉ាងបរិបូរណ៍ដោយសារតែពលរដ្ឋរស់នៅក្នុងប្រទេសនោះប្រព្រឹត្តអំពើបាបទឹកដោះហើយនិងទឹកឃ្មុំឈប់ហូរនៅលើទឹកដីនោះទៀតហើយព្រះពរបានកន្លងផុតទៅឯសេចក្តីផ្ដាសាបានចូលមកគ្រប់គ្រងជំនួសវិញដំណើរនេះនគរណាក៏ដូចជានគរណាបើពលរដ្ឋនៃនគរនោះនាំគ្នាប្រព្រឹត្តអំពើទាស់ជាមួយនឹងព្រះជាម្ចាស់នោះព្រះអង្គនឹងដកដីដែលមានជីជាតិដីដែលអាចដាំដុះបានចេញពីនគរនោះព្រះអង្គទ្រង់ផ្ដល់មកវិញនៅសេចក្តីហិនវិនាសភាពរាំងស្ងួតគ្រោះធម្មជាតិឲ្យកើតឡើងជាបន្តបន្ទាប់ហេតុការណ៍នេះកើតឡើងដល់នគរអ៊ីស្រាអែលព្រះបន្ទូលរបស់ព្រះជាម្ចាស់ក៏សម្ដែងសម្រាប់នគរដទៃទៀតដែរបច្ចុប្បន្ននគរអ៊ីស្រាអែលកំថាឡើយមានទឹកដោះនិងទឹកឃ្មុំហូរហៀរសូម្បីទឹកប្រើប្រាស់ធម្មតានឹងក៏មិនមានគ្រប់គ្រាន់ផងបទទំនាយខាងលើនេះគឺមានលក្ខណៈជាក់ស្ដែងយ៉ាងមហិមា
ប៉ុន្តែទោះជាព្រះជាម្ចាស់ទ្រង់ជំនុំជម្រះដល់សាសន៍អ៊ីស្រាអែលជាយ៉ាងណាក៏ដោយក៏ព្រះអង្គមិនទាន់ឈប់យកព្រះទ័យទុកដាក់ជាមួយនឹងនគរអ៊ីស្រាអែលព្រមទាំងពលរដ្ឋអ៊ីស្រាអែលដែរព្រះជាម្ចាស់កំពុងតែយកព្រះទ័យទុកដាក់នឹងនគរអ៊ីស្រាអែលក៏ដូចជាពលរដ្ឋនៃនគរនេះលើសជាងនោះទៅទៀតគឺព្រះជាម្ចាស់កំពុងតែយកព្រះទ័យទុកដាក់ដល់ពលរដ្ឋដែលរស់នៅទូទាំងសកលលោករបស់ព្រះអង្គនិងនគរផ្សេងៗដែលមាននៅលើផែនទីសកលលោកយើងនេះថែមទៀតផងឥឡូវនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរអេសេគីលត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាសារជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មដាមដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True the Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសាយ FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ089 95 55 40និង069 95 55 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រ mobile app family fm.org